្មែគូពិសេសទី3ទឹកទី1ចូលដល់ទឹកទី1ទឹកចាប់ផ្ដើមបាទទឹកនេះគេហៅទឹកកម្ដៅសាច់ដុំគ្រាបាទឬក៏ទឹកស្វាគមន៍គ្រាបាទទឹកសួស្ដីគ្រាបាទទឹកស្ទាមស្ទង់សបាសមីគ្រានាំបញ្ជូនលោកអ្នកដល់គ្រឿងយន្តកាសិកម្មគូបូតាកុំភ្លេចរដូវបាទជួរស់កាត់តាគីមកដល់យើងមានម៉ាស៊ីនស្ទូងស្រូវបាទយើងមានម៉ាស៊ីនស្ទូងបងប្អូនមានម៉ាស៊ីនច្រូតមានម៉ាស៊ីនទទួលគូបូតាសទីសេរីមានកូនជនដាតាមត្រាឆាកអាលេខចាប់ផ្ដើមទឹកទី1គាត់វិសោច្រើនណាស់មានសារានេះ78ដងប្រាវាសារាកម្រយកលទ្ធផលត្រឡប់ទៅវិញប្រាវជ្រះផ្ដួលគេត្រឡប់ក៏ត្រឡប់ខ្លួនឯងដែរត្រាពេលខ្លះមិនត្រឡប់ទេបែកខ្សែបែកយេពីមុខសោះហើយបាក់នេះគ្រប់គ្នាហើយតាំងពីឆ្នាំចាំស្គាល់ឯនេះគឺបែកខ្សែរហូតអានេះបន្តាមសួរតាមបទពិសោធន៍អធិប្បាយដែរគឺមានសារៈរបួសធ្ងន់ធ្ងរណាស់បើគេវាយគឺមិនន្ទុកកម្លាំងវាយស្អីទេបើតាមវាយថ្ងៃនេះគឺថាចាយអស់ហើយបើអូនអ្នកមានលុយអញ្ចឹងបើតាមមានលុយថ្ងៃនេះចាយឲ្យគ្រប់បាទចាយឲ្យអស់ចាយឲ្យខ្ទេចបើតាស្អីចាំគិតទៀតបើអត់លុយដាក់សុំគេទៀតបាទបើណៃទេបើតាមមានសារៈនេះគឺគេមានបទពិសោធន៍ច្រើនបបាយចេញហើយវាយទៀតប្រត្រមទឹកទី1ឆ្វេងរបស់មាសរាប្របវិសោចច្រើនជាក៏រំលោភគេដែរបើតែរំលោភអាចគ្រោះថ្នាក់ដែរអាបបវិសោចច្រើនវាគ្រាន់តែជាទូរលេងទេអ្វីដែលសំខាន់គឺបច្ចេកទេសនៅលើសង្វៀនល្បិចបាទកីឡាបើខ្លាំងតែកម្លាំងអត់ល្បិចក៏ទៅមិនរួចដែរមួយជើងមាសរាតាត់ក្រោមបោះជង្គង់ស្ដាំមាសរៈបាទជង្គង់លេងបរមកសងដែរអោគួរជើងបាទលេងបរមនេះបើនិយាយចំដូចជាសិស្សច្បងនៅក្នុងកូនសិស្សរបស់ឌួតបរមហើយបើមិនដឹងមិនឌួតបរមបង្ហាត់យូរយូរទៅកូនសិស្សទៅអស់លីថាបង្ហាត់ចេះវាយបង្ហាត់មានបបិសោរត់ទៅរកគេបាទបាទយើងខំបដូរយើងទៅគេបាទចឹងទៅបបិស័យនោះលេងបរមដតវេមួយទៀតជាយាមព្រោះអាកាសធាតុមួយជើងរបស់លេងវិរមមានសារៈតត់ឆ្វេងខាងក្រោមអូហួយកដាប់ដៃលេងវិរមសើខាងលើណាពួកជើងរបស់មានសារៈអូហួយកាចង្កលេងវិរមទៅហើយអូហូបាទរឿងទាំងល្ងាចតែម្ដងហើយនេះទឹកទី1ទឹកទី2បាទទឹកទី2គូទី3មានសារៈបងគោខៀវរកកំហំលេងពីរំបាទពីនេះកពុះពន់គ្នាទស្សនិកជន1.65 1.65ប្រកួតយ៉ាងណាជាងចោយកដាប់ដៃឆ្វេងរបស់លេងពីរំបាទអ្នកនៅភូមិឃុំសម្ដេចតៃភូមិដៃជូអភិវឌ្ឍអ្នកកពោតប្រកពោតភ្លៀងធ្លាក់ទេបានជប់នេះបងប្អូនអីយ៉ាតាត់ជើងស្ដាប់របស់លីងពីរំអាយាការាប្រាប់ថាតាត់ជើងបានក៏ប៉ុន្តែក៏តាត់អាកន្លែងការពារ
ណាចូលអោបជង្គង់លេងប្រងជង្គង់សរៈសមកវិញបោះមកជង្គង់ទៅមកជង្គង់មករីអត់បញ្ហាគេចូលទៀតចេញដណ្ដាប់ថ្ងៃទៅជាមួយទៀតចាប់អោបគ្រៀកជង្គង់របស់សរៈបាទឥឡូវទស្សនាការប្រកួតជាបន្តទៀតទឹកទី2តម្រៀងមេសរៈបាទជាមួយនឹងលេងវរមបាទមេសរៈគេថត់នៅក្នុងមង្គលឃាវអ្នកផ្ដាល់មកពីស្រុកភៀមរកខេត្តព្រៃវែងលេងវរមនេះមកពីឃុំតិចជួអភិវឌ្ឍស្រុកឈូកខាត់កពតបាទអ្នកទី2ប្រកួតនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមបាត់វិសោធន៍អ្នកទី2ហ្នឹងគឺក្រហមតិចទេក្រហមដល់36ទេឯគៀវនៅវិញបាទក្បែរ178ដងឯណោះបាទមេសារានេះគឺយូរដែរហើយបាទឥឡូវទឹកទី2កាច់កកជង្គង់ស្ដាំបោះលេងភិរមជង្គង់ស្ដាំភិរមសារាសងជង្គង់ពីក្រោយមកវិញចាំមើលកែងរស់មួយរបស់លេងភិរមជង្គង់ស្ដាំជង្គង់ឆ្វេងសងបាទអាញាកណ្ដាលលោកឡៅស៊ីណាតបាទចាប់បបៃទៅហើយបាទឲ្យធ្វើការប្រកួតបន្តទៀតបាទកំពស់របស់អ្នកទី2ប៉ិនគ្នាតែម្ដង1ម៉ែត្រ65ដូចគ្នាចង់អត់មានអ្នកណាតែមានអ្នកណាទេសារ៉ាទាត់ឆ្វេងវារុំម៉ាត់ឆ្វេងក្តាប់ដៃស្ដាំចូលដងខ្លួនឆ្វេងក្តាប់ក្រោះសេះស្ដាំទៀតណែបាទទៅមកឈុតតែម្ដងមង្គលក្រហមនេះអាបាត់ពិសោធន៍ជាតួលេខទេកែងបាត់ឆ្វេងមួយរបស់លិញភិរមហាបាទអង្គទាត់ជើងឲ្យមានសារ៉ាដួលតែមិនដួលទេបាទសារ៉ាគេចតុលរបស់គេល្អដែរជង្គង់ទៅជង្គង់មកចាំមើលសិស្សប្អូនជាមួយសិស្សច្បងអ្នកណាដែលគេហៅថាជើងខ្លាំងលើសង្វៀននៅក្នុងគូទី3នេះបាទតារានៅក្លឹបអាណាចក្រគុនខ្មែរមានសារៈលេងភិរមនៅក្នុងនៅក្លឹបបាទភិរមគុនខ្មែរបាទគ្រូសិតតែជើងចាស់ហើយបាទក្រហមនេះគ្រូរបស់គេគូពិសេសទី3ទឹកទី3បាទនាំមកជូនដោយគូបូតាមើលការងារកសិកម្មប្រសាឡើងបាទកុំភ្លេចសូមជម្រាបជូនដល់ទស្សនិកជនមកដែរហើយសម្រាប់ថ្ងៃអាទិត្យខាងស្អែកនេះក៏យើងមាន2សង្វៀនបាទសង្វៀនបឹងស្នោមួយសង្វៀនស្ទឹងមន្ជ័យមួយសម្រាប់ថ្ងៃអាទិត្យខាងស្អែកនេះសិតតើការប្រកួតបាទខ្សែក្រវ៉ាត់ទាំង2ដែរម្ដងសង្វៀនបឹងស្នោបាទមើលសភាគេនឹងជួបជាមួយនឹងអរុនដេតឯពេជ្រសហាគេជួបជាមួយរ៉ាស៊ីសិងបាទចាប់មើល4បន្ទុកបាន3បន្ទុកបានទៅកីឡាកររុំណាក៏ភ្លេចបាទបាយ័នបឹងស្នោវិលៀមម៉ោង4ល្ងាចតទៅហើយសម្រាប់សង្វៀនស្ទឹងមានជ័យសម្រាប់ខានស្អែកថ្ងៃអាទិត្យនេះគឺយើងប្រកួតខ្សែក្បាត់ដែរ2គូដូចគ្នាកលសភ័នជួបក្លាគុណសិទ្ធច័ន្ទបុលៀបជួបសែនឈឹងលិចបាទចាំមើល3បន្ទុកបានទៅលើកីឡាកររុំណាបាទកុំភ្លេចទស្សនាការប្រកួតនៅវេលាម៉ោង6ល្ងាចតទៅនៅស៊ុបយុវយន្តស្ទឹងមានជ័យបាទបាទឥឡូវទស្សនាការប្រកួតសម្រាប់អ្នកទី2នេះគឺថាចាប់ផ្ដើមកក្រៅកោចូលដល់ទឹកទី3នេះបាទលេងវរមវៃចូលច្រើនកែឆ្វេងរបស់មេសរៈបាទចង់កៀងឈ្មោះបាទសើចបងបាយស្ដាំមួយទាត់ក្រោមមកសរៈកែងឆ្វេងទៅតាមអាកាច់អត់ជង្គង់ទេមិនជង្គង់អញ្ញាកដាបបៃអា
លេងសោយមិនបានជួយឯងស្ដាំសារ៉ាជួយឯងស្ដាំមួយទៀតស្ដាំសងពីលេងរុំជួយឯងជួយឯងសងដូចគ្នាចាប់អោផ្ទាស់ជង្គង់ពីលេងរុំអាអត់តើមានស្នាមបែកទេបើមានស្នាមបែករឹតតែកជ្រុលយ៉ាងនេះទៀតតើទៀតហើយបង្គុលខៀវមានសារៈចូលអាចទាន់បានចូលបាពីកែងមកជាប់គុំលឿនក្មៃអាចដែរឆ្វេងម្ដាយរបស់មានសារៈបាច់ជើងបបោកាត់ចានរបស់លេងរុំអូយអាមានសារៈលះដែរចាម្ដាយស្នាមបាគុំស្គៀមបើងម្ដាយម្ដងមានសារៈចូលបានកែងបត់មួយមកជើងស្នាមមកជួមកដៃឆ្វេងចូលពោះតាមតួឆ្វេងសារ៉ាអាចូលទៅលេងរុំមកជើងទៀតអាពេញពេញណាស់ម្ដងជិតចប់ទឹកទី3ហើយសារ៉ាតាមទាត់ក្រោមពីរុំហ្គឡូឆ្វេងមកដៃអត់ចូលទេថយផុតលេងរុំសារ៉ាទៅទៀតឆ្វេងចប់អូអើយទឹកទី4ទឹកទី4សម្រាប់ការប្រកួតមាសរៈហើយនឹងលិញភិរមអាចបើ4ទឹកមើលអ្នកណាមានប្រៀបជាងមិនអរហេតុនិយាយទេប្រការវាយវាអាស្រ័យទៅលើបច្ចេកទេសដែរបាទលិញភិរមបបិសោតតិចក៏មិនទៅយឺដែរសាច់ដុំក្អាចដូចគ្រូគេដែរបាទគ្រូគេនួនភិរមទូឆប់វាយក៏ដោយសាច់ដុំពេញពេញអើអើដាប់ដៃដូរគ្នាឲ្យពេលនេះបោះកូនបោកមាសរៈដួលអត់ណៃធ្វើបន្តទៀតប្រហែលមាសរៈដូចចង់បោកប្រែងបែបប្រែតាមការមើលឃើញណាចិញ្ចើមខាងឆ្វេងដូចចង់បាល់បែបបាល់បាល់បោះកូនខ្លួនខ្លួនឯងអូហូយបាទកូនល្អក៏មិនគេស្ទោះល្អជាងបោះកូនអូហូបាទបាក់ដៃនេះគេថាអូយបើអត់អីបើគេហាត់ចឹងគេអត់ហាត់ចប់ហើយចាំនេះបបឯងខ្ញុំបបខ្ញុំឯងហើយរញចេញបបឯងដល់អាយ៉ាកណ្ដាលឡើងស៊ីណាបបឯងបន្តទៀតបើចាប់គូនេះទៅគូមិត្តភាពអន្តរជាតិរវាងពេជ្រប្រទេសខ្មាំងហើយជាមួយកុំលៃយុគបាទបាយទៀតអូអាយ៉ាកណ្ដាលសុំទីបាយពងក្រហមបាត់ហើយងាយស្រួលស្ដាប់គេថាបាយឈាមបាយបាទភាសាលេខសោយថាបាយពងក្រហមបាយក្រហមនេះបាត់ប្រសាទតិចណាអត់មើលស្រាលបានទេនេះបាត់ច្បាស់ណាស់បាទរមើលក្បាលពោះដឹងហើយបាទ6 7ប្រដាប់ហើយអូគេធ្វើអន្ត្រីតាស្លាប់ទៀតហ៎បាទលេងព្រមល្អមែនទេអូយវាស្រាក់ក៏ល្អដែរមួយដៃស្រាប់ពីរុំតោះជើងស្រាប់ទៅពីរុំគេអាចជើងជួយព្រមក្តាប់ដៃជួយបោះវាស្រាប់ក៏ស្រាប់អូហូដៃបោះរបស់ស្រាប់អូហូយវាស្រាប់បោះកែងបោះកែងដាក់បាទលេងព្រមចូលខ្ទាស់កាច់អោបព្រៃវាស្រាប់ទួលបាយដូចគ្នាហើយស្នាមជៀបតាមហើយប្រាជ្ញាចូលទៅអូ
យជើងជួយរួមមានស្រាលេងរំថយប៉ុន្តែថយមិនមែនថាចាញ់ឯងទេថយត្រាតែជាល្បិចមួយសម្រាប់ការប្រកួតអាចូលរបស់ពីស្រាក៏ដាក់ដៃបើចង្គុំរបស់ពីរំចាំអូនព្រមរីចង្គុំអាយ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 ទៅបាក់គេអាគេស្លូតប៉ុន្តែស្លូតអីបាទអាសនាប៉ោនបាយហើយចប់ទឹកលបោចាប់ទឹកទី4ខ្មែរគូពិសេសទី3ទឹកទី5ដែលជាទឹកដាច់ព្រាត់បាទទឹកដាច់ព្រាត់ទៅហើយសម្រាប់គូពិសេសទី3រវាងលិញរំជាមួយវេសរៈបាទបែកវេសរៈបែកខាងស្ដាំលិញរំបែកខាងឆ្វេងតែបែកតិចទេលិញរំបាទឡើយមើលទឹកដាច់ព្រាត់នេះទប់បានបានទេបាទមើលសម្រុកគ្នាយ៉ាងយ៉ាងនេះអើឥឡូវចូលសម្រុកហើយមានសារៈបាទលេងមរុំនេះបាត់បសោតតិចទេបណ្ដាលមិនអាចមើលស្រាបានទេបាទធ្វើឲ្យសិស្សច្បងមានសារៈនឹងបបាក់ដែរបាទរៀងស្វាត់តិចឲ្យអើបាទនេះគ្រូកោមនឹងគ្រូនួនមរុំឯគ្រូនឹងគ្រូធីរិទ្ធបាទគ្រូស្ដាជើងខ្លាំងបាទចំនួនមុនឥឡូវនេះបន្តម្ល៉េះឲ្យកូនចៅឲ្យកូនសិស្សម្ដងបាទទៅទៀតឲ្យក្តាប់ដៃស្ដាប់រស់លេងវរុនចាប់តកៃឆ្វេងមកសារៈបន្តតជើងចាំមើលលេងវរុនជាប់ធ្វើម៉េចជុកគង់ឆ្វេងគង់ទៅមកអរុនបាទដួលទេបន្តការប្រកួតទៀតអ្នកឆ្វេងក្តាប់ដៃស្ដាប់មករបស់មេសារៈចូលគុំគៀមកាច់ចរៈផ្ដួលហើយបាទសារៈនេះត្រូវលេងមរុំកាច់ផ្ដួលច្រើនដងហើយបាទលេងមរុំនេះអ្នកបដាល់មកពីគុំតេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតណាមកពីក្លឹបមរុំគុនកម៉ែគុនសររបស់លោកនឹងមរុំឯបកុលគៀវមានសារៈមកពីស្រុកភៀមរខេត្តព្រៃវែងមកពីក្លឹបអាណាចក្រគុនកម៉ែគុនសររបស់លោកពីណរិតបាទតែបាយបាត់វិសោទេឃាវ78ដងណោះក្រហមណា36ទេបាទហើយតទី5សល់ពេលវេលាមួយនាទីទៀតទាត់ក្រោមរបស់សារៈជួយឯងម្ដាយខយបាទពីរុំខយខយខយកំពុងអរអេឡង់តែអាចចេញចាប់ករបស់មានសារៈកាច់ផ្ដួលបាទបាទកំឡាំងគាត់តែមើលទៅក៏ដឹងថាសារៈរៀងថយជាមិនរំដែរតែមិនជាបញ្ហាទេចូលអាចូលទៅកែងស្ដាំបាទស្នាមឈាមរបស់សារៈនៅតែបន្តហូរហើយបាទពុករបួសបាទតែស្នាមហើយគឺស្នាមហើយចាប់កាច់កករបស់មេសារៈមើលឲ្យមិនកើតអញ្ញាកណ្ដាលបបាយទៀតបាទសារៈទៅទៀតហើយជួយមកដៃណាគប់ជួយមកដៃទៀតអូយបាទលេងមករុំនេះគឺថាល្អមកគេណែហ្នឹងបាទមកដៃបែកទឹកឆាយអត់មានធ្វើអីងាយងើកក៏បាននៅតែធ្វើធម្មតាអូយលចាទឹកទី5ត្រូវបានបញ្ចប់អើយចាំមើលបន្ទុបានទៅសារៈឬក៏លេងមករុំបាទបាទចៅក្រមបាទដាក់បន្ទុបាទ5នាក់មានលោកកឹមសុជាតិលោកសានសៅយ៉ាន់លោកចេងនារ៉ាលោកវ៉ាន់សុផលនិងលោកទេពស៊ីបតា
បាទអ្នកទាំង5រូបនេះគឺជាអ្នកដាក់បន្ទុកយ៉ាងសក្ដិជូនដល់គូពិសេសទី3នេះរវាងមានសារៈជាមួយនឹងលិញរំបាទមើលបានតើលោកហមឬខៀវបាទល្អដូចគ្នាបាទហើយចាប់គូនេះទៅយើងឈានចូលដល់គូខ្សែក្បាត់ហើយមង្គលក្រហមកីឡាករលិញភិរមឈ្នះកីឡាករមង្គលខៀវដោយពិន្ទុ